ទស្សនកិច្ចនជជាតិទីមិត្រៃនីការ៉ាហ្កាបានហៅរដ្ឋាភិបាលអ៊ីស្រាអែលថាជារដ្ឋាភិបាលហាស្វីដែលប្រព្រឹត្តអំពើប្រឡាយពុះសាស់និងបានសម្ច្រាច់កាត់បដាច់តំណែងតំណងកាត់ទូតជាមួយអ៊ីស្រាអែលដោយបញ្ហាសង្គ្រាមនឹងកាសា Nicaragua កាលពីថ្ងៃសុក្រទី11ខែតុលាបានប្រកាសបដិធិដំណេកតំណងការទូតជាមួយនឹងអ៊ីស្រាអែលគណៈប្រទេសនៅដបង់អាមេរិកឡាទីនមួយនេះបានហៅរដ្ឋាភិបាលរបស់អ៊ីស្រាអែលគឺជារដ្ឋាភិបាលហ្វាស៊ីសដែលប្រព្រឹត្តអំពើប្រល័យពូជសាសន៍នេះបតាមការចែងផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនរដ្ឋាភិបាល Nicaragua បាននិយាយថាការសម្ raiz ចិត្តការបដិធិដំណេកតំណងនេះគឺដើម្បីតាកាវេប្រហាររបបអ៊ីស្រាអែលទៅលើដែនដីប៉ាឡេស្ទីនហើយចំនួននៅពេលនេះតិចតួច បាននឹងកម្ពុងរីករាយដល់ប្រទេសលីបង់ព្រមទាំងកំរៀមកំហើយជាខ្លាំងដល់ប្រទេសមួយចំនួនទៀតនៅក្នុងតំបន់ដូចជាសេរីយេម៉ែននិងអ៊ីរ៉ាក់ កំពុងសង្គ្រាមអ៊ីស្រាអែលប្រជាជនក្នុងក្រុមហាម៉ាប៉ាឡេស្ទីនរយៈពេលជាង1ខែមកនេះមានមនុស្សសរុបលើស42,000នាក់បានស្លាប់នៅតំបន់កាសាក៏បីចាក់ផងដែរថាតំបន់មជ្ឈមបពាកំពុងស្ថិតនៅក្នុងហានិភ័យនៃការកើនឡើងចំនួនការត្តែធ្ងងបន្ទាប់ពីអ៊ីរ៉ង់បានបាញ់ស្រោបមីស៊ីលសម្ដែងទៅលើអ៊ីស្រាអែលកាលពីថ្ងៃទី1ខែតុលាហើយអ៊ីស្រាអែលបានប្តេជ្ញាសងសឹកវិញអ៊ីរ៉ង់គឺជាក្នុងបង្អែករបស់ក្រុមហេសបូឡាដែលមានមូលដ្ឋាននៅភ ieck ខាងតាបូលីបងដែលកំពុងស្ថិតនៅក្នុងក្រោមកៅ អ្នកដាល់គគុកពីអ៊ីស្រាអែលអររយៈពេលជាច្រើនសប្តាហ៍មកហើយ